They are my classmates ពួកគេជាមិត្តរួមថ្នាក់របស់ខ្ញុំ They are my classmates ពួកគេជាមិត្តរួមថ្នាក់របស់ខ្ញុំ They go to school by bus ពួកគេទៅសាលាដោយឡានក្រុង They go to school by bus ពួកគេទៅសាលាដោយឡានក្រុង They study English every day ពួកគេរៀនភាសាអង់គ្លេសរាល់ថ្ងៃ They study English every day ពួកគេរៀនភាសាអង់គ្លេសរាល់ថ្ងៃ They play games after school ពួកគេលេងហ្គេមបន្ទាប់ពីរៀន They play games after school ពួកគេលេងហ្គេមបន្ទាប់ពីរៀន They go home in the evening ពួកគេទៅផ្ទះនៅពេលល្ងាច They go home in the evening ពួកគេទៅផ្ទះនៅពេលល្ងាច I take a shower in the morning ខ្ញុំងូតទឹកនៅពេលព្រឹក I take a shower in the morning ខ្ញុំងូតទឹកនៅពេលព្រឹក I wear a uniform to school ខ្ញុំពាក់ឯកសណ្ឋានទៅសាលា I wear a uniform to school ខ្ញុំពាក់ឯកសណ្ឋានទៅសាលា I listen to my teacher ខ្ញុំស្ដាប់គ្រូបង្រៀន I listen to my teacher ខ្ញុំស្ដាប់គ្រូបង្រៀន I write in my notebook ខ្ញុំសរសេរនៅក្នុងសៀវភៅកំណត់ត្រា I write in my notebook ខ្ញុំសរសេរនៅក្នុងសៀវភៅកំណត់ត្រា I go home after school ខ្ញុំទៅផ្ទះបន្ទាប់ពីរៀន I go home after school ខ្ញុំទៅផ្ទះបន្ទាប់ពីរៀន You like coffee អ្នកចូលចិត្តកាហ្វេ You like coffee អ្នកចូលចិត្តកាហ្វេ You eat rice every day អ្នកញ៉ាំបាយរាល់ថ្ងៃ You eat rice every day អ្នកញ៉ាំបាយរាល់ថ្ងៃ You help your parents អ្នកជួយឪពុកម្ដាយ You help your parents អ្នកជួយឪពុកម្ដាយ You do your homework អ្នកធ្វើកិច្ចការផ្ទះ You do your homework អ្នកធ្វើកិច្ចការផ្ទះ You sleep at night អ្នកគេងនៅពេលយប់ You sleep at night អ្នកគេងនៅពេលយប់ He likes reading books គាត់ចូលចិត្តអានសៀវភៅ He likes reading books គាត់ចូលចិត្តអានសៀវភៅ He drinks tea in the morning គាត់ផឹកតែនៅពេលព្រឹក He drinks tea in the morning គាត់ផឹកតែនៅពេលព្រឹក He helps his friends គាត់ជួយមិត្តភក្តិ He helps his friends គាត់ជួយមិត្តភក្តិ He studies at home គាត់រៀននៅផ្ទះ He studies at home គាត់រៀននៅផ្ទះ He watches TV at night គាត់មើលទូរទស្សន៍នៅពេលយប់ He watches TV at night គាត់មើលទូរទស្សន៍នៅពេលយប់ She likes cooking នាងចូលចិត្តចម្អិនអាហារ She likes cooking នាងចូលចិត្តចម្អិនអាហារ She drinks milk every day នាងផឹកទឹកដោះគោរាល់ថ្ងៃ She drinks milk every day នាងផឹកទឹកដោះគោរាល់ថ្ងៃ
She cleans the house នាងសម្អាតផ្ទះ She cleans the house នាងសម្អាតផ្ទះ She studies English at home នាងរៀនភាសាអង់គ្លេសនៅផ្ទះ She studies English at home នាងរៀនភាសាអង់គ្លេសនៅផ្ទះ She goes to bed early នាងចូលគេងពីព្រលឹម She goes to bed early នាងចូលគេងពីព្រលឹម It is my bag វាជាកាបូបរបស់ខ្ញុំ It is my bag វាជាកាបូបរបស់ខ្ញុំ It is very heavy វាធ្ងន់ណាស់ It is very heavy វាធ្ងន់ណាស់ It is near the door វានៅជិតទ្វារ It is near the door វានៅជិតទ្វារ It is clean and nice វាស្អាតនិងល្អ It is clean and nice វាស្អាតនិងល្អ It helps me a lot វាជួយខ្ញុំច្រើន It helps me a lot វាជួយខ្ញុំច្រើន We wake up early ពួកយើងភ្ញាក់ពីព្រលឹម We wake up early ពួកយើងភ្ញាក់ពីព្រលឹម We go to work together ពួកយើងទៅធ្វើការជាមួយគ្នា We go to work together ពួកយើងទៅធ្វើការជាមួយគ្នា We eat breakfast at home ពួកយើងញ៉ាំអាហារពេលព្រឹកនៅផ្ទះ We eat breakfast at home ពួកយើងញ៉ាំអាហារពេលព្រឹកនៅផ្ទះ We study English every day ពួកយើងរៀនភាសាអង់គ្លេសរាល់ថ្ងៃ We study English every day ពួកយើងរៀនភាសាអង់គ្លេសរាល់ថ្ងៃ We sleep at night ពួកយើងគេងនៅពេលយប់ We sleep at night ពួកយើងគេងនៅពេលយប់ They wake up early ពួកគេភ្ញាក់ពីព្រលឹម They wake up early ពួកគេភ្ញាក់ពីព្រលឹម They go to work in the morning ពួកគេទៅធ្វើការនៅពេលព្រឹក They go to work in the morning ពួកគេទៅធ្វើការនៅពេលព្រឹក They eat lunch together ពួកគេញ៉ាំអាហារថ្ងៃត្រង់ជាមួយគ្នា They eat lunch together ពួកគេញ៉ាំអាហារថ្ងៃត្រង់ជាមួយគ្នា They help their parents ពួកគេជួយឪពុកម្ដាយ They help their parents ពួកគេជួយឪពុកម្ដាយ They sleep early at night ពួកគេគេងពីព្រលឹមនៅពេលយប់ They sleep early at night ពួកគេគេងពីព្រលឹមនៅពេលយប់